សួស្តីជម្រាបសួរបងប្អូនបងប្អូនគ្នាណាថ្ងៃចឹងកណ្ដឹងគឺយើងមកដល់ដេបន្ទាប់របស់យើងទៀតហើយណាថ្ងៃអញ្ចឹងតើបងប្អូនទាំងអស់គ្នាបានជោគជ័យអ្វីខ្លះហើយណាមានក្តីសុខផ្នែកផ្លូវចិត្តក៏ដូចជាជោគជ័យនៅគោលដៅបានប្រមាណភាគរយហើយណាថ្ងៃគោលដៅយើងដែលដាក់ហ្នឹងបានប្រមាណភាគរយហើយបងប្អូនណាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងដើរទៅតាមផ្លូវដែលរលូននិងជោគជ័យរបស់យើងនឹងមកប្រែណាហ្នឹងឯងអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូមកនាំពួកយើងទៅទៀតហើយណាហ្នឹងឯងមកនាំបន្តទៀតហើយគឺថ្ងៃមុនគឺយើងមកដល់ថ្ងៃ day ទី19ហ្នឹងណាហ្នឹងឯងអញ្ចឹងសូមឲ្យអនុវត្តទាំងអស់គ្នាឲ្យគ្រប់ day ណាបញ្ជាក់ហើយបញ្ជាក់ទៀតសូមអនុវត្តទាំងអស់គ្នាឲ្យគ្រប់ day ចាប់ពី day ទី1ដល់ day 19ណាអនុវត្តឲ្យគ្រប់អញ្ចឹងអាហ្នឹងគឺយើងមកដល់ day ទី20ហើយណាហ្នឹងឯង day ទី20ហើយអញ្ចឹងតែយើងដឹងអត់ថា day ទី20នេះអ្នកគ្រូនឹងនាំពួកយើងឲ្យធ្វើរឿងល្អអីទៀតហើយណាហ្នឹងហើយអញ្ចឹង day ទី20នេះគឺកាន់តែពិសេសទៀតហើយណាបងប្អូនគឺកាន់តែពិសេសទៀតហើយគឺ day ទី20នេះគឺនឹងនាំបងប្អូនយើងឲ្យចេះអោបខ្លួនឯងណាហ្នឹងហើយលើកទឹកចិត្តខ្លួនឯងអញ្ចឹងតើយើងចេះអោបខ្លួនឯងហើយនៅណាដែលអោបខ្លួនឯងអត់ដែលលើកទឹកចិត្តខ្លួនឯងអត់នៅពេលដែលខ្លួនឯងមានអារម្មណ៍ថាបាក់ទឹកចិត្ត stress ណាហ្នឹងហើយដែលអោបខ្លួនឯងអត់ដែលឲ្យកម្លាំងចិត្តខ្លួនឯងអត់ដែលនៅណាហ្នឹងហើយបើសិនជាយើងធ្លាប់ហើយអីឯងយើងចេះឲ្យកម្លាំងចិត្តតែប៉ុន្តែចំពោះអ្នកដែលគាត់អត់ដែរឲ្យសោះណាអត់ដែរឲ្យខ្លួនឯងអត់ដែរលើកទឹកចិត្តខ្លួនឯងសូមចាប់ផ្ដើមពីថ្ងៃនេះណាហ្នឹងហើយឲ្យខ្លួនឯងដៃមួយដាក់លើចឹងណាដៃមួយទៀតយើងដាក់ចេះឲ្យខ្លួនឯងណាហ្នឹងហើយអញ្ចឹងនៅពេលដែលខ្លួនយើងមានអារម្មណ៍ថាសែតពិបាកចិត្ត stress រឿងអ្វីមួយណាហ្នឹងហើយដោះស្រាយអត់ចេញយើងកុំទៅរំពឹងអ្នកដទៃថាគេអាចមកជួយដោះស្រាយមកយើងគេជួយលើកទឹកចិត្តយើងគេនឹងផ្ដល់អ្វីមួយដល់យើងយើងកុំចាំបាច់ទៅរំពឹងពីអ្នកដទៃអីមនុស្សទី1ដែលអាចលើកទឹកចិត្តយើងណាដែលអាចលើកទឹកចិត្តយើងដែលអាចឲ្យកម្លាំងចិត្តយើងដើម្បីធ្វើឲ្យយើងកាន់តែខ្លាំងមានធាមពលមកវិញមានជំនឿលើខ្លួនឯងមកវិញគឺខ្លួនយើងនេះហើយគឺខ្លួនយើងនេះហើយណាមានតែខ្លួនយើងទេដែលអាចឲ្យក្តីស្រឡាញ់ដែលអាចលើកទឹកចិត្តនិងផ្ដល់អ្វីគ្រប់យ៉ាងដែលយើងចង់បានហ្នឹងគឺមានតែខ្លួនឯងទេដែលយើងអាចផ្ដល់មកឲ្យខ្លួនឯងបានពិតប្រាកដច្បាស់លាស់ណាហ្នឹងហើយអញ្ចឹងកុំរំពឹងដតីសូម្បីតែប្តីខ្លួនឯងក៏ដោយអញ្ចឹងប្តីខ្លួនឯងក៏មិនអាចផ្ដល់បានដែរអាភាពដែលយើងពិបាកនៅក្នុងខ្លួនអញ្ចឹងឧទាហរណ៍ថាយើងពិបាកចិត្តក្នុងរឿងក្រុមគ្រួសារអញ្ចឹងប្តីរបស់យើងគេមិនមែននៅក្នុងខ្លួនយើងទេអញ្ចឹងគេអត់ដឹងទេថាយើងត្រូវការអារម្មណ៍បែបម៉េចដើម្បីមកលើកទឹកចិត្តគឺគេអត់ដឹងទេអញ្ចឹងមនុស្សដំបូងដែលយើងត្រូវតែធ្វើខ្លួនឯងគឺខ្លួនឯងនឹងឯងកុំរំពឹងអ្នកដទៃកុំរំពឹងអ្នកដទៃសូមយើងត្រូវលួងលោមខ្លួនឯងលើកទឹកចិត្តខ្លួនឯងណាមានតែខ្លួនឯងទេដែលដឹងថាខ្លួនឯងត្រូវការអីអញ្ចឹងឧទាហរណ៍ថាយើងពិបាកចិត្តយើងត្រូវតែលើកទឹកចិត្តខ្លួនឯងបើយើងហត់យើងអាចសម្រាកបានគោដៅយើងហត់យើងធ្វើទៅវាហត់ពេលយើងអាចសម្រាកបានតែសម្រាកហើយបាត់ហត់គឺយើងត្រូវតែដើរទៅមុខទៀតយើងមានគ្រួសារយើងមានកូនយើងមានម៉ែឪដែលត្រូវការមើលថែការចិញ្ចឹមណាដល់ថ្ងៃពីយើងអញ្ចឹងយើងអាចបញ្ឈប់នៅគោដៅនឹងបានទេគឺយើងត្រូវតែបន្តដំណើរទៅមុខទៀតអញ្ចឹងបើហត់អាចសម្រាកអាចឲ្យខ្លួនឯងដោយក្តីស្រឡាញ់ទៅខ្លួនឯងណាហើយលើកទឹកចិត្តខ្លួនឯងថាដូចអ្នកគ្រូអញ្ចឹងណានៅពេលដែលអ្នកគ្រូបាក់ទឹកចិត្តនៅពេលដែលអ្នកគ្រូពិបាកចិត្តឬអីមួយអ្នកគ្រូតែងតែឲ្យខ្លួនឯងហើយតែងតែនិយាយដល់ខ្លួនឯងថាពីដៅអ្នកហត់មែនទេអ្នកពិបាកចិត្តមែនទេអញ្ចឹងអ្នកអាចសម្រាកបានបើអ្នកហត់អ្នកអាចសម្រាកបានអ្នកសម្រាកឲ្យបាត់ហត់ទៅណាតែនៅពេលដែលអ្នកសម្រាប់បាត់ហត់ហើយអ្នកត្រូវតែបន្តគោដៅទៅទៀតពួកគោដៅអ្នកអត់ទាន់ដល់ទីបញ្ចប់ទេអ្នកត្រូវមានអោយការងារបន្តអ្នកត្រូវមើលថែកូនម្ដាយណាគ្រួសារត្រូវមានការមើលថែតាមពីអ្នកអញ្ចឹងអ្នកអត់អាចចោលគោដៅនេះមួយបានទេបើអ្នកបលែងវាចោលអ្នកនឹងមិនទទួលបានអ្វីទេគោដៅរបស់អ្នកប្រកបជាត្រូវរលាយទាំងអស់ណាអញ្ចឹងអត់អាចចោលគោដៅនេះបានទេអ្នកអាចសម្រាកបានបើអ្នកហត់សូមអ្នកសម្រាកចោះសម្រាកឲ្យបាត់ហត់ណាហ្នឹងហើយលើកទឹកចិត្តខ្លួនឯងថា
ខ្ញុំហត់ខ្ញុំសម្រាកបានតែសម្រាកបាត់ហត់ហើយខ្ញុំថាតដាទៅមុខយើងអត់អាចថយក្រោយបានទេព្រោះជីវិតយើងគឺអ្នកដែលមានជីវិតគឺថាតបតដំណើរទៅមុខដោយសម័យកូវីដចឹងជីប៉ែនការងារប្រចាំថ្ងៃគឺវាតែងតែមានជួបនៅជាមួយអ្នកជំងឺហើយអញ្ចឹងយើងធ្វើការនៅក្រោមទឹកភ្លៀងវាប្រកបជាស្ទឹកទឹកភ្លៀងហើយការការពារគឺយើងតែងធ្វើប្រចាំថ្ងៃប៉ុន្តែបើសិនជាមានករណីមួយដែលយើងការពារហើយវានៅតែមានកើតមានចំពោះយើងអានឹងយើងទទួលយកហើយយើងប្រឈមមុខទៅចោះណាយើងប្រឈមមុខយើងដោះស្រាយបញ្ហាហ្នឹងទៅណាថ្ងៃកូវីដគឺវាអត់ទាន់ស្រាក់ស្រានទេវានៅតែមានប្រចាំរាល់ថ្ងៃករណីតែតែមានកើនឡើងជារៀងរាល់ថ្ងៃអញ្ចឹងយើងជាការងារពេទ្យយើងអាចនឹងតែអត់ធ្វើអីដូចជាការងារផ្សេងដែលគេអាចឈប់សម្រាកនៅផ្ទះបាននេះណាយើងនៅមកធ្វើការធម្មតាអញ្ចឹងយើងនៅធ្វើការធម្មតាយើងមកណាហ្នឹងហើយយើងមកធម្មតាយើងលើកទឹកចិត្តខ្លួនឯងនៅពេលណាដែលយើងមានអារម្មណ៍ថាអុយ stress ខ្លាំងព្រោះការងារវាច្រើនពេកផ្ទួនច្រើនពេកណាហ្នឹងហើយពេលខ្លះសូមសម្រាកខ្លួនឯងសម្រាកបន្តិចខ្ញុំសូមសម្រាកបន្តិចសិនព្រោះខ្ញុំមានអារម្មណ៍ថាខ្លួនឯងហ្នឹងហត់នឿយខ្លាំងណាអញ្ចឹងខ្ញុំតែងតែប្រាប់ខ្លួនឯងថាពីដើមសម្រាកបានអ្នកហត់អ្នកសម្រាកចោះប៉ុន្តែនៅពេលដែលអ្នកបាត់ហត់ហើយសូមអ្នកបន្តដំណើរទៅមុខទៀតព្រោះការងារអ្នកត្រូវតែអ្នកត្រូវតែធ្វើមានតែអ្នកឯងដែលអាចធ្វើវាបន្តទៅទៀតណាហ្នឹងហើយយើងដឹងហើយជាការងារពេទ្យនៅក្នុងសម័យកូវីដនេះគឺហត់នឿយខ្លាំងប្រឈមមុខក៏ខ្លាំងណាអញ្ចឹងមានយ៉ាងម៉េចមានតែយើងលើកទឹកចិត្តខ្លួនឯងថាអត់អីយើងថាតែបន្តដំណើរយើងថាតែយកឈ្នះកូវីដឲ្យបានបន្តិចទៀតវានឹងទៅហើយណាទោះបីជាយើងមិនដឹងថាវាចាប់នៅពេលណាក៏ដោយប៉ុន្តែខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងថាខ្ញុំនឹងយកឈ្នះខ្ញុំនឹងឆ្លងផុតដំណាក់កាលនេះណាវាមិននៅជាមួយយើងរហូតទេយើងនឹងយកឈ្នះវាឲ្យបានណាយើងនឹងបន្តដំណើរទៅមុខទៀតយើងនឹងឈរឲ្យជាប់យើងនឹងបន្តដំណើរយើងលើកទឹកចិត្តខ្លួនឯងផ្ដល់ក្តីសង្ឃឹមដល់ខ្លួនឯងយើងអត់អាចបាក់ទឹកចិត្តយើងអត់អាចធ្លាក់ចិត្តបានទេណាអញ្ចឹងនៅក្នុងស្ថានភាពកូវីដនេះបើយើងបាក់ទឹកចិត្តយើងធ្លាក់ទឹកចិត្តគឺអត់បានអីទេគឺមានតែយ៉ាងម៉េចគឺយើងអាចបាត់បង់ការងារយើងអាចប្រឈមមុខនឹងជំងឺនឹងអញ្ចឹងតើតើតើអ្នកកើតជំងឺនឹងក៏ដោយអ្នកដែលប៉ះពាល់ប្រយោលក៏ដោយបើសិនជាគាត់បាក់ទឹកចិត្តគាត់អត់ចេះលើកទឹកចិត្តខ្លួនឯងថាខ្ញុំអត់អីទេខ្ញុំនឹងឆ្លងផុតមនុស្សម្នាក់ហ្នឹងអើយប្រកបជាប្រឈមមុខនឹងបញ្ហានឹងកណ្ដាលខ្លាំងជាងដឹងអត់ថាផ្លូវចិត្តរបស់យើងគឺវាសំខាន់ណាស់បើសិនជាយើងអត់ចេះលើកទឹកចិត្តខ្លួនឯងទេយើងមានអារម្មណ៍ថាយើងភ័យយើងកើតកូវីដយើងប្រកបជាស្លាប់ហើយយើងអត់មានដំណោះស្រាយយើងអត់មើលឃើញថាកូវីដគេព្យាបាលជាទេយើងបំបាក់ទឹកចិត្តខ្លួនឯងរាងកាយរបស់យើងវានឹងចុះទ្រាំឡើងណាហ្នឹងហើយអញ្ចឹងយើងអត់អាចឆ្លងផុតនៅដំណាក់កាលកូវីដនេះបានទេអញ្ចឹងអ្នកគ្រូសូមឲ្យបងប្អូនយើងទាំងអស់គ្នាណាអ្នកដែលស្ថិតនៅក្នុងស្ថានភាពកូវីដនេះសូមឲ្យលើកទឹកចិត្តខ្លួនឯងពង្រឹងខ្លួនឯងលើកទឹកចិត្តខ្លួនឯងអោបខ្លួនឯងប្រាប់ខ្លួនឯងណាហ្នឹងហើយផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងអត់មានណាគេអាចឲ្យយើងបានទេដូចនៅយើងអ្នកដែលព្យាបាលកូវីដចឹងអត់មានណាគេទៅផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងក្រៅពីខ្លួនឯងបានទេបើយើងអត់ចេះលើកទឹកចិត្តគ្រូពេទ្យក្រុមគ្រួសារក៏អាចទៅចិត្តបានដែរគ្រូពេទ្យបានតែមួយផ្លែតែផ្លែតែទេណាហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់បំផុតគឺខ្លួនឯងហ្នឹងហើយណាខ្លួនឯងហ្នឹងហើយនៅជាពេលដែលយើងនៅព្យាបាលម្នាក់ឯងគឺយើងត្រូវតែអោបខ្លួនឯងនិយាយលុងលោមលើកទឹកចិត្តថាខ្ញុំនឹងយកឈ្នះកូវីដឲ្យបានដល់ពេលដែលយើងនិយាយពាក្យហ្នឹងអង្គតិកនៅក្នុងរាងកាយរបស់យើងអរម៉ូននៃក្តីស្រឡាញ់នៅក្នុងរាងកាយរបស់យើងវាបង្កើនបៃប្រេសិនមួយដែលធ្វើឲ្យគេហៅថាអង្គតិកនឹងខ្លាំងរងមាំឡើងណាអញ្ចឹងអង្គតិកនៅក្នុងរាងកាយរបស់យើងនេះក៏វាត្រូវការការលើកទឹកចិត្តពីយើងដែរបើរាងកាយយើងនេះអត់ចេះផ្ដល់ក្តីសង្ឃឹមអត់ចេះលើកទឹកចិត្តខ្លួនឯងទេវាអង្គតិកយើងនឹងគឺនឹងចុះខ្សោយភ្លាមទាំងចុះខ្សោយភ្លាមអញ្ចឹងនៅពេលដែលយើងមានជំងឺរមាំគឺវាចូលវាលុកយ៉ាងលឿនបំផុតណាយ៉ាងលឿនបំផុតនេះគឺជាការសិក្សាច្បាស់លាស់មិនមែនចេះតែនិយាយទេណាមិនមែនចេះតែនិយាយទេអញ្ចឹងសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នានឹងចេះលើកទឹកចិត្តខ្លួនឯងនិងផ្ដោតក្តីសង្ឃឹមដល់ខ្លួនឯងចាប់ពីថ្ងៃនេះទៅណាជាពិសេសនៅក្នុងស្ថានភាពកូវីដនេះបើយើងអត់ចេះលើកទឹកចិត្តខ្លួនឯងទេយើងប្រកាសជាធ្ងន់ធ្ងរហើយអង្គតិកនៅរាងកាយរបស់យើងប្រកាសជាចុះខ្សោយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងបើសិនជាយើងមានពាក់ព័ន្ធអីមកបន្តិចគឺកើតលើខ្លួនយើងតែម្ដងគឺកើតលើខ្លួនយើងតែម្ដងណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចាប់ពីថ្ងៃនេះទៅនឹងចេះអោបខ្លួនឯងលើកទឹកចិត្តខ្លួនឯងយើងដឹងអត់ថាអរម៉ូននៃក្តីស្រឡាញ់នេះវាមានធម៌ពលចាក់អស្ចារ្យមួយណាបើសិនជាយើងចេះលើកទឹកចិត្តចេះអោបខ្លួនឯងវានឹងបង្កើតវៃប្រេសិនកាន់តែខ្លាំងអញ្ចឹងសុំបីតកោដៅយើងក៏ដោយក៏វានឹងឆាប់រហ័សដែរណាព្រោះវាត្រូវការលើកទឹកចិត្តដូចគ្នាព្រោះវាត្រូវធ្វើការយ៉ាង
វានៅក្នុងអរម៉ូនក្នុងខ្លួនយើងហ្នឹងណាអរម៉ូននៃក្តីស្រឡាញ់ហ្នឹងណាវាធ្វើការឲ្យយើងជារៀងរាល់ថ្ងៃអញ្ចឹងវាក៏ចេះនឿយហត់ដូចគ្នាវាក៏ចេះនឿយហត់វាក៏ចេះពិបាកចិត្តចេះអីនិយាយរួមទៅវាហត់ដូចតែយើងដែរហ្នឹងណាតាំងថ្ងៃអញ្ចឹងលុះត្រាតែយើងហ្នឹងចេះផ្ដល់កម្លាំងចិត្តឲ្យខ្លួនយើងហើយលើកទឹកចិត្តខ្លួនឯងដល់ពេលដែលយើងធ្វើសកម្មភាពប៉ុណ្ណឹងអរម៉ូនក្នុងខ្លួនយើងហ្នឹងក៏វាធ្វើសកម្មភាពដូចគ្នាវាទទួលបាននឹងក្តីស្រឡាញ់ពីយើងវាទទួលបាននៃការលើកទឹកចិត្តអញ្ចឹងធ្វើឲ្យវាមានសកម្មភាពខ្លាំងឡើងអង្គការរបស់យើងក៏កាន់តែខ្លាំងដូចគ្នាដល់ពេលអញ្ចឹងបើយើងមានជំនាញក៏យើងអាចមានលទ្ធភាពជានឹងច្រើនជាងអ្នកដែលគាត់បាក់ទឹកចិត្តដែរគេសិក្សាមនុស្សពីរនាក់ណាការព្យាបាលមនុស្សម្នាក់បាក់ទឹកចិត្តម្នាក់ទៀតគាត់មានក្តីសង្ឃឹមអញ្ចឹងការព្យាបាលអ្នកដែលបាក់ទឹកចិត្តគឺគាត់ស្លាប់មុនអ្នកដែលមានក្តីសង្ឃឹមណាមហារីកដូចគ្នាអញ្ចឹងពីរនាក់មួយមានក្តីសង្ឃឹមមួយទៀតបាក់ទឹកចិត្តអញ្ចឹងជំងឺមហារីកដូចគ្នាអ្នកដែលមានក្តីសង្ឃឹមនេះគាត់រស់បានយូរគាត់រស់បានយូរជាងណាអ្នកដែលបាក់ទឹកចិត្តគឺគាត់ស្លាប់មុនហ្នឹងណាតាមការសិក្សារបស់គេអញ្ចឹងរាងកាយរបស់យើងនឹងពិតជាអស្ចារ្យណាវាធ្វើការឲ្យយើងជារៀងរាល់ថ្ងៃអញ្ចឹងវាក៏ត្រូវការលើកទឹកចិត្តក្តីស្រឡាញ់ពីយើងដូចគ្នាណាថ្ងៃអញ្ចឹងបើមិនដែរឲ្យខ្លួនឯងទេសូមឲ្យខ្លួនឯងហើយលើកទឹកចិត្តផ្ដល់ក្តីសង្ឃឹមឲ្យខ្លួនឯងចាប់ពីថ្ងៃនេះទៅណាគ្រាន់តែយើងធ្វើប៉ុណ្ណឹងណារាងកាយរបស់យើងអង្គតិកក៏ដូចជាអរម៉ូននៅក្នុងខ្លួនយើងនោះវាទទួលបាននៃក្តីស្រឡាញ់ទទួលបាននៃការលើកទឹកចិត្តណាតែពេលវាទទួលបានហើយយ៉ាងម៉េចគឺធម្មពលរបស់វានឹងចាប់ផ្ដើមផ្ទុះចេញវិញហើយណាផ្ទុះចេញវិញអញ្ចឹងយើងនឹងបង្កើន vibration ធម្មពលនៃក្តីស្រឡាញ់នេះបានកាន់តែច្រើនអញ្ចឹងធ្វើឲ្យរាងកាយរបស់យើងនឹងវាបង្កើនអង្គការក៏កាន់តែខ្លាំងដូចគ្នាណាហ្នឹងហើយអញ្ចឹងធ្វើឲ្យយើងមានសុខភាពល្អហើយយើងមានកម្លាំងនិងមានភាពជឿជាក់ក្នុងការបន្តដំណើរទៅមុខនិងធ្វើឲ្យធម្មពលនៃក្តីស្រឡាញ់របស់យើងនឹងបានឡើងកាន់តែខ្លាំងណាវាខ្ពស់កាន់តែខ្លាំងអញ្ចឹងគោលដៅរបស់យើងគឺដាក់បានណាហ្នឹងហើយប៉ុន្តែសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតសូមអនុវត្តឲ្យគ្រប់30 day 30កន្លឹកហើយយើងរក្សាអារម្មណ៍យើងឲ្យនៅក្នុង flow នឹងជារៀងរាល់ថ្ងៃនៅពេលនោះនៅពេលដែលយើងដាក់គោលដៅស្រឡាញ់អីគឺយើងនឹងបានហ្នឹងណាសំខាន់គឺការជឿជាក់របស់យើងការជឿជាក់របស់យើងគឺសំខាន់ណាសាងភាពជឿជាក់លើខ្លួនឯងថាយើងនឹងទទួលបានវាក្នុងកំឡុងពេលណាណាក្នុងកំឡុងពេលណាការលើកទឹកចិត្តគឺសំខាន់មែនទែនក្នុងការធ្វើឲ្យធម្មពលនឹងវាមានកម្លាំងក្នុងការធ្វើការបន្តណារាងកាយរបស់យើងក៏ត្រូវការលើកទឹកចិត្តដូចគ្នាកុំគិតថាអរម៉ូននៅក្នុងខ្លួនយើងនឹងវាអត់ត្រូវការលើកទឹកចិត្តណាហ្នឹងហើយវាត្រូវការមែនទែនហើយអ្នកដែលឲ្យលើកទឹកចិត្តដល់ខ្លួនឯងបានល្អបំផុតគឺមានតែខ្លួនយើងនឹងឯងណាកុំរំពឹងអ្នកដទៃឯសោះកុំរំពឹងអ្នកដទៃឯសោះមានតែខ្លួនយើងឯងដែលដឹងថាយើងត្រូវការអ្វីជាងគេណាហ្នឹងហើយចឹងអ្នកដែលត្រូវលើកទឹកចិត្តដល់ខ្លួនឯងមុនគេគឺខ្លួនឯងហ្នឹងឯងណាគឺខ្លួនឯងហ្នឹងឯងព្រោះយើងយល់ចិត្តខ្លួនឯងជាងគេអត់មានណាគេយល់ចិត្តយើងជាងខ្លួនយើងទេណាគេអ្នកដទៃគឺគ្រាន់តែគេហៅថាបន្ទាប់បន្សំឯសំខាន់គឺខ្លួនយើងលើកទឹកចិត្តខ្លួនឯងសិនណាហ្នឹងឯងអញ្ចឹង Day ទី20នេះគឺអ្នកគ្រូសុំនាំយើងប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នានឹងចេះឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងផ្ដល់ក្តីសង្ឃឹមដល់ខ្លួនឯងណាហ្នឹងឯងគ្រាន់តែយើងធ្វើប៉ុណ្ណឹងវាអាចធ្វើឲ្យអរម៉ូននៃក្តីស្រឡាញ់របស់យើងនេះវាទទួលបាននៃការលើកទឹកចិត្តអញ្ចឹងវានឹងធ្វើសកម្មភាពបន្តដើម្បីធ្វើឲ្យគោលដៅរបស់យើងកាន់តែជោគជ័យឆាប់រហ័សណាសូមសាកល្បងទាំងអស់គ្នាសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នានឹងធ្វើបានជោគជ័យទាំងអស់គ្នាពេលនោះគោលបំណងរបស់យើងគោលដៅរបស់យើងនឹងកាន់តែខិតជិតមករកយើងបណ្ដាហើយណាហ្នឹងឯងអញ្ចឹងដែលនេះគឺសំណងរបស់យើងតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាសូមចែកក្តីស្រឡាញ់ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចប្រើប្រាស់ធម៌ពុទ្ធនៃក្តីស្រឡាញ់នេះបានជោគជ័យទាំងអស់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ Love you ពេញបេះដូង